បាទអ្នកឃ្លាំមើលសង្គមនិងពលរដ្ឋរិះគន់រដ្ឋបាលខេត្តព្រះសីហនុដែលអនុញ្ញាតឲ្យក្រុមហ៊ុនស្រាបៀនិងក្រុមហ៊ុនឆ្នោតកីឡាជាតិដាក់ពង្រាយផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មតាមបង្គោលភ្លើងផ្លូវសាធារណៈនិងតាមឆ្នេរសមុទ្រគ្រប់ដណ្ដប់ស្ទើរទូទាំងក្រុងទេសចរមួយនេះនេះឱកាសបុណ្យសមុទ្រដែលចាប់ផ្ដើមពីថ្ងៃទី23ស្អែកនេះដល់ថ្ងៃទី25ខែធ្នូបាទពីខេត្តព្រះសីហនុលោកដែននយោជារាយការណ៍ព័ត៌មាននេះសាធារណជននិងភ្ញៀវទេសចរដែលចូលមកកំសាន្តនៅខេត្តព្រះសីហនុនៅចុងខែធ្នូឆ្នាំ2016មិនពេញចិត្តចំពោះរដ្ឋបាលខេត្តនេះដែលអនុញ្ញាតឲ្យក្រុមហ៊ុនស្រាបៀរនិងឆ្នោតកីឡាជាតិដំឡើងផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មនៅតាមសួនច្បារតាមបង្គោលភ្លើងបំភ្លឺផ្លូវសាធារណៈនិងតាមឆ្នេរសមុទ្រមួយចំនួនអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធពោលសរសើរនឹងគាំទ្រសកម្មភាពអភិវឌ្ឍទីតាំងមួយចំនួនរបស់រដ្ឋបាលខេត្តព្រះសីហនុត្រៀមស្វាគមន៍ភ្ញៀវទេសចរក្នុងពិធីបុណ្យសមុទ្រឆ្នាំនេះប៉ុន្តែទន្ទឹមគ្នានេះលោកប៊ុនរិទ្ធបានរិះគន់រដ្ឋបាលខេត្តនេះមិនគួរអនុញ្ញាតឲ្យក្រុមហ៊ុនផ្សព្វផ្សាយផលិតផលស្រាបៀរនិងក្រុមហ៊ុនឆ្នោតកីឡាជាតិជាដើមដាក់ពង្រាយស្តង់ឃោសនានិងដាក់តាំងផ្ទាំងប៉ាណូតាមផ្លូវសាធារណៈនឹងតាមតំបន់ឆ្នេរច្រើនពេកទីព្រោះអាចរងការរិះគន់ពីភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅលើការផ្សព្វផ្សាយទាំងនេះត្រង់ចំណុចនេះភ្ញៀវទេសចរសំណូមពរឲ្យរដ្ឋបាលខេត្តនេះដកផ្ទាំងប៉ាណូឬស្លាកសញ្ញាផ្សាយពាណិជ្ជកម្មផលិតផលស្រាបៀរពិសេសពាណិជ្ជកម្មឆ្នោតកីឡាជាតិដែលដាក់តាំងនៅតាមឆ្នេរអូឈើទាលនិងទីតាំងក្បែរវេទិការៀបចំពិធីបុណ្យសមុទ្រនៃឆ្នេរឯករាជ្យដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងចូលរួមបើកសម្ពោធពិធីនេះដើម្បីកុំឲ្យប៉ះពាល់ដល់កិត្តិយសរបស់ប្រមុខដឹកនាំរដ្ឋាភិបាលគណៈដឹកនាំខេត្តព្រះសីហនុចាប់ពីថ្នាក់អភិបាលនិងអភិបាលរងខេត្តបានបដិសេធមិនធ្វើអត្ថាធិប្បាយទៅលើមតិរិះគន់របស់សាធារណជនជុំវិញការដាក់តាំងផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មផលិតផលស្រាបៀរនិងឆ្នោតកីឡាជាតិនៅតាមផ្លូវសាធារណៈនិងតាមឆ្នេរសមុទ្រនេះឡើយខ្ញុំដែននយុធជាអាស៊ីសេរីខេត្តព្រះសីហនុ